របៀបដក background ផ្ទៃខាងក្រោយចេញដើម្បីយើងយកអារូបរបស់យើងយកទៅប្រើការជាមួយនឹងវីដេអូតោះឥឡូវបាច់ចាំយូរទេទៅទស្សនាទាំងអស់គ្នាដំបូងយើងចូលមកកាន់ទូរស័ព្ទយើងមកយើងចុចកន្លែង set ហើយវាយពាក្យថា CapCut មកប្រិមិត្តយើង select លើវាមកចាំមកស្ទុះសិនបាទឥឡូវវាដើរហើយយើងយក new project ហើយបន្ទាប់មកទៀតគឺយើងរើសវីដេអូណាមួយដែលយើងចង់លក្ខណៈថាយើងបរិយាយហើយយើងចង់ដាក់ logo យើងឲ្យមានសកម្មភាពឬក៏ចលនានៅលើវីដេអូហ្នឹងឥឡូវខ្ញុំជ្រើសយកវីដេអូនេះមួយវីដេអូធ្វើម៉ូតូហើយយើងយកកន្លែងនេះមកជ្រើសរើសទំហំវាបន្ទាប់ពីយើងចុចជ្រើសរើសទំហំហើយយើងទាញវា select លើវាមួយហើយយើងទាញវាធំមកបរិចឲ្យវាតាមຂະຫນាតចឹងណាត្រូវຂະຫນាតឲ្យច្បាស់ចឹងទៅប្រិមិត្តហើយបន្ទាប់មកទៀតយើង play មើលបាទឥឡូវវាដើរហើយនេះគឺជាវីដេអូដែលយើងសម្រាយអំពីការជួសជុលម៉ូតូឥឡូវបន្ទាប់មកទៀតយើងចង់ដាក់ logo បាទដាក់ logo នៅលើវីដេអូរបស់យើងហ្នឹងយើងចូលមកកាន់កន្លែងនេះបាទចុចកន្លែងហ្នឹងមួយចុចមួយទៀតដើម្បីយក logo របស់យើងដែលយើងបានធ្វើរួចបាទឥឡូវយើង select logo របស់យើងមកហើយបន្ទាប់មកទៀតវា load មកអញ្ចឹងឃើញវានៅជាប់អាពណ៌បៃតងហ្នឹងឯងប្រិមិត្តបាទបន្ទាប់មកយើងដកអាពណ៌បៃតងហ្នឹងចេញបាទឥឡូវយើង play មើលហើយយើងដកអាពណ៌បៃតងហ្នឹងចេញយើងចុចលើវាមួយមកហើយយើងមើលអាខាងក្រោមបាទនេះយើងស៊ូមវាឲ្យទូចតិចទៅកុំឲ្យវាធំពេកបាទយើងកាត់វាឲ្យហើយក៏បានដែរប៉ុន្តែខ្ញុំស៊ូមឲ្យហើយតែម្ដងប្រិមិត្តពុកម៉ែបងប្អូនបាទយើងស៊ូមវាទូចហើយយើង play មើលវាដើរឃើញវានៅជាប់អាពណ៌បៃតងហ្នឹងឯងបាទអញ្ចឹងយើងត្រូវដកអាពណ៌បៃតងហ្នឹងចេញយើងចុចលើវាមួយយើងអូសអាខាងក្រោមនេះអូសមកទៀតបាទហើយឃើញសញ្ញានេះហ៎បងប្អូនបាទចុចយកកន្លែងហ្នឹងមួយហើយកន្លែងវងមូលនេះដល់ពេលយើងចុចកន្លែងវងមូលយើងទាញមកបាទទាញអាវងមូលហ្នឹងមកក្រោមក៏បានទៅលើក៏បានឲ្យតែផុតបាទឲ្យវាបាត់អាពណ៌បៃតងហ្នឹងបន្ទាប់ពីយើងទាញវាហើយប្រិមិត្តឃើញវាបាត់ទេហើយយើងសាក play មើលវាបាត់ហើយបាទក៏ប៉ុន្តែវាបាត់មែនវានៅសល់ពណ៌បៃតងនៅគៀនរូបរបស់យើងអញ្ចឹងយើងត្រូវធ្វើម៉េចឲ្យវាបាត់អាពណ៌បៃតងគៀនហ្នឹងកុំឲ្យឃើញស្លាកស្នាមអញ្ចឹងណាឥឡូវយើងចូលកន្លែងមិញម្ដងទៀតមកប្រិមិត្តបាទចូលហើយចុចកន្លែងដដែលហើយយើងទាញកន្លែងនេះប្រិមិត្តបាទទាញវាមកទាញមកល្មមបានហើយដើម្បីឲ្យវាបាត់ខាងក្រោមនេះវាសម្អល់យើងទាញដែរមកដើម្បីឲ្យវា smooth ល្អវាស្អាតអញ្ចឹងណាហើយយើង play មើលបាទឥឡូវគឺថាវាបាត់ហើយបាទបាត់អាពណ៌បៃតងហ្នឹងហើយមួយទៀតនៅពេលដែលយើង play អញ្ចឹងហើយយើងឃើញសញ្ញាមួយជាប់ logo បងប្អូនជាប់ logo ដូចជាmotion ninja ឥឡូវយើងយកកន្លែងនេះដើម្បីកាត់វាចេញនេះបងប្អូនឃើញខាងក្រោមនេះនេះខាងក្រោមនេះយើងទាញខាត់លើតិចមកដើម្បីឲ្យវាបាត់ logo motion ninja ហ្នឹងឥឡូវយើងរួចរាល់ហើយបាត់ហើយបាទឥឡូវយើង play មើលគឺវាលេងឃើញហើយបងប្អូនឃើញទេបាទគឺវាលេងឃើញហើយអញ្ចឹងយើងទាញយកមកដាក់នៅខាងលើក៏បានខាងណាក៏បានដែរអាស្រ័យលើបងប្អូនចង់ដាក់លើវីដេអូរបស់បងប្អូននៅពេលបងប្អូនចង់សម្រាយអីមួយអញ្ចឹងណាបាទហើយបន្ទាប់មកទៀតបងប្អូនឃើញវានេះវាលឿននេះបាទភាគច្រើនគេអត់សូវដាក់លឿនអញ្ចឹងទេអញ្ចឹងយើងត្រូវបន្ថយ speed របស់វាយកកន្លែងនេះមកបាទហ្នឹងបងប្អូនទាញនេះចុះក្រោមមកបាទដាក់ត្រឹម 0.3 មកបានហើយបងប្អូនដាក់ 0.4 ក៏បានដែរអាស្រ័យការចូលចិត្តឃើញវាយឺតជាងមុនទេបងប្អូនបាទអញ្ចឹងដល់ពេលវាយឺតជាងមុនអញ្ចឹងទៅវីដេអូយើងវែងគឺវាលោតដាច់បាត់មើលវាដាច់ហ៎បាទឃើញទេឥឡូវខ្ញុំទាញមកវិញឥឡូវយើងចង់ឲ្យវាលក្ខណៈថាយើង play រហូតដល់ចប់វីដេអូយើងយកកន្លែងនេះមួយមកបាទអូមកនេះយកកន្លែងនេះហើយបន្ទាប់មកយើងដាក់កន្លែងនេះមួយដើម្បីឲ្យរូបភាពរបស់យើងហ្នឹងវាច្បាស់ជាងមុនបាទអានោះវាជាប់ pro ហើយអាច្បាស់ខ្លាំងវាជាប់ pro អញ្ចឹងយើងយកកន្លែងដែលខ្ញុំដាក់មិញមកបន្ទាប់មកទៀតយើង play មើលឃើញទេបងប្អូនឃើញវារៀងច្បាស់ជាងមុនហើយបន្ទាប់មកទៀតនៅពេលដែលយើងដាក់អញ្ចឹងហើយពេលដែលយើង play ទៅស្រាប់តែវាបាត់បាត់អា logo ហ្នឹងវីដេអូយើងអត់ទាន់ចប់ទេនេះបាត់ឃើញបាត់ទេបាទអញ្ចឹងបងប្អូនចូលមកតាមខ្ញុំទៀតមក select លើវាដដែលបាទយើងចុចលើវាមកឥឡូវយើង play មើលឃើញដល់កន្លែងហ្នឹងបាត់ហើយវីដេអូយើងអត់ទាន់ចប់ទេអញ្ចឹងយើងចុចលើវាមួយយើងទាញមកខាងក្រោមអូបាទអូតាមខ្ញុំអញ្ចឹងទៅប្រិមិត្តបន្តមកទៀតយើងយកពាក្យស្ទួននេះបាទអង់គ្លេសដូចជា copy ឯកន្លែងហ្នឹងហើយយើងចុចវាមកចុចពីរដងមកឲ្យវាហួសវីដេអូយើងមកប៉ុន្តែវាហួសពេកយើងលុបចោលវិញយើងចូលកន្លែងនេះលុបអានេះមួយសិនហើយយើងត្រូវកាត់វាមកកណាត់បាទកាត់វាចេញដើម្បីឲ្យអាកន្លែងហ្នឹងបងប្អូនកុំដាក់វាស្មើវីដេអូដាក់អត់សូវស្អាតទេអញ្ចឹងយើងកាត់វាតិចមកនេះចុចកន្លែងនេះហើយចុចពាក្យ delete ហើយបន្តមកទៀតបងប្អូនមើលបាទសាក play វាសិនមក
បាទ play វាគឺវាដើរហើយបាទបន្ទាប់ពីយើង play ទៅវាដើរបងប្អូនឃើញវាដល់ពេលវា load មក plate ភ្លាមអញ្ចឹងវាអត់ស្អាតទេបងប្អូនយកកន្លែងនេះបាទអាការចូលរបស់វាហ្នឹងយើងយកអាពាក្យនេះមកដើម្បីឲ្យវាលក្ខណៈវា smooth ពេលដែលវា load logo ហ្នឹងមកវា smooth បាទយើងទាញខាងក្រោមនេះតិចមកបាទឃើញវា smooth ទេទាញតិចទៀតមកបាទបងប្អូនស្រឡាញ់ប៉ុណ្ណាទាញប៉ុណ្ណឹងមកបាទឥឡូវយើងសាក play មើលយកវាចេញមកនេះឃើញទេឃើញវាចេញមក smooth ទេប្រិមិត្តបាទវិធីងាយបាទអត់ពិបាកទេបងប្អូនអាចទស្សនាតាមវីដេអូនេះបានតែគ្រាន់តែវារៀងច្រើននាទីបន្តិចបាទព្រោះវាកលុកកលាក់ដែរអញ្ចឹងខ្ញុំប្រាប់បងប្អូនឲ្យអស់ហ្មងទៅកុំឲ្យមើលវីដេអូពីរបីដងហើយអាចុងនេះក៏យើងត្រូវយកអញ្ចឹងដែរកុំឲ្យវាលោតទៅដាច់ហ្មងឃើញវាលោតដាច់យើងយកកន្លែងនេះមកហើយយើងយកអាពាកចេញក្រៅនេះមកហើយយើងយកខាងនេះបាទដើម្បីឲ្យវាពេលដែលវាបាត់ទៅវារលុបម្ដងទីម្ដងទីអញ្ចឹងណាបាទឥឡូវយើង play មើលចូលវាលុបឯនេះអូខេឥឡូវវីដេអូយើងគឺសម្រេចហើយបាទទាំងការចេញទាំងការចូលអីហ្នឹងគឺវាស្អាតហើយបាទអញ្ចឹងបើសិនណាបងប្អូនប្រិមិត្តបាទធ្វើវីដេអូ vlog ធ្វើអីបងប្អូនអាចដាក់អញ្ចឹងក៏បានដែរដើម្បីកុំឲ្យវីដេអូយើងវាស្ងាត់អញ្ចឹងណាកុំឲ្យវាងាប់ចលនាបាទគេហៅប្លង់ងាប់បាទអញ្ចឹងទៅគឺយើងដាក់អញ្ចឹងទៅឲ្យវា load ទៅវាបង្កើតសោភ័ណភាពបន្តទៀតអញ្ចឹងណាប្រិមិត្តហើយសម្រាប់បងដែលចេះហើយអាចអូសរំលងទៅហើយសម្រាប់បងដែលគាត់លក្ខណៈដៃថ្មីទៅរៀនកាត់វីដេអូថ្មីចង់ដាក់ logo ដាក់អីបងប្អូនអាចទស្សនាវីដេអូនេះហើយបងប្អូនជួយ share តិចទៅដើម្បីចែករំលែកទៅកាន់បងផ្សេងទៀតដែលគាត់អត់ទាន់ចេះចឹងណាបាទអញ្ចឹងវីដេអូខ្ញុំមានប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់ការទស្សនាបាយបាយ